សុខសប្បាយទេកុំបារម្ភអីខ្ញុំពេលនោះឃើញน้ำទ្រូងរបស់នាងធំពេកគេចាប់ដើមហូរឈាមតែច្រមុះហើយក៏ដួលស្លាប់លើទ្រូងនាងតែម្ដង Nice. ដើម្បីទៅចង់បានជីវិតអមតៈនិងអំណាចសូម្បីតែមិត្តភក្តិអាចក្លាយទៅជាសត្រូវបានដែរហ្នឹងហើយសួស្តីអ្នកកូននិយមស្វាគមន៍មកកាន់វីដេអូសម្រាប់រឿងបាទមកខ្ញុំមួយរយៈគឺខ្ញុំសម្រាប់រឿង 3D ហ្នឹងហើយហើយរឿងនេះឯងមានក៏បានដាក់ចំណងជើងឲ្យថាសាបរលឹងក្បាច់គុណតើកុំឲ្យខាត់ពេលយូរយើងចូលសាច់រឿងរបស់យើងតែម្ដងទៅក្រោយពី Artery Wu បានចូលទៅសាបព្រលឹងដើម្បីស្រូបយកដួងព្រលឹងភ្លើងដោយធ្វើឲ្យខ្លួនក្លាយទៅជាអមតៈរួមមិនចេះស្លាប់ដូចជាភ្លើងដែលមិនចេះរលត់នោះឯងនៅពេលនោះ Artery Wu ក៏ចាប់ផ្ដើមស្រូបយកដួងព្រលឹងភ្លើងតែស្រាប់តែមានថ្មដ៏ធំមួយបានធ្លាក់មកសង្កត់គេតែម្ដងតែស្រាប់តែពេលនោះដែរចាហ៊ូយីក៏បានលេចមកមូលហេតុដែលមានថ្មធ្លាក់ដ៏ធំនោះគឺដោយសារស្នាដៃចាហ៊ូយីនឹងឯងនៅពេលដែល Artery Wu ងើបចេញពីថ្មមកគេមិននឹកស្មានថាមើលដូចចិត្តស្និទ្ធរបស់គេធ្វើរឿងបែបនេះសោះចាហ៊ូយីក៏បានតបវិញថាមិនល្អបំផុតមិនមានន័យសម្រាប់ខ្ញុំនោះទេដួងព្រលឹងភ្លើងក៏ត្រូវតែជារបស់ខ្ញុំពេលដែលដួងព្រលឹងក្លាយជារបស់ខ្ញុំអ្វីៗគ្រប់យ៉ាងក៏ក្លាយជារបស់ខ្ញុំដែរបន្ទាប់មកហ៊ូយីក៏បានចាប់ផ្ដើមយករំពេងរបស់គេទៅនៅនឹងដៃនឹងទូទៅក្រោយដើម្បីសម្ពង Artery Wu សំលេងវិញឮសូរតែផ្លាប់កន្លែងនោះរំកើពេញនឹងតែម្ដងតែ Artery Wu បានកិច្ចផុតគេក៏បានស៊ូទៅវីទៀតហើយរីផុតក៏នៅតែកិច្ចផុតដដែលហ្នឹងអ្វីខុសច្រើនពេកហ្នឹងក៏បានប្រើលំពេងចុងក្រោយទូទៅសម្ពង Artery Wu ដៃនឹងលំពេងនេះផ្ដាំទប់គ្នាតែម្ដងអតិពលភ្លើងនិងអតិពលរន្ទះពណ៌ស្វាយព្រោះតែទាំងពីរពិបាកគ្រប់គ្រងខ្លាំងមែនតើ Artery Wu ក៏បានដាក់មួយដៃហ៊ូយីក៏បានដាក់មួយលំពេងទៅវិញពួក Artery Wu ខ្ទេចខ្ចាយតែម្ដងហ៊ូយីក៏បានតាមទៅទៀតក៏បានវាយឆ្វេងវាយស្ដាំវាយក្រោមវាយលើពួក Artery Wu ពិបាកទប់ទល់ខ្លាំងមែនតើតែត្រឹមមិនបាន Artery Wu ក៏បានបំបែកយុទ្ធសាស្ត្ររបស់គេធ្វើឲ្យភ្លើងជាច្រើនក៏បានហត់ទៅសម្ដៅហ៊ូយីឬហើយគេក៏បានដាក់មួយដៃធ្វើឲ្យហ៊ូយីខ្ទាវឆ្ងាយតែម្ដង Artery Wu ក៏បានទៅលំមកក្រោយហើយក៏បាននិយាយថាអ្នកពិតជាហួសហេតុពេកហើយហើយក៏បានប្រើកណ្ដាប់ដៃភ្លើងដាក់មួយដៃធ្វើឲ្យគេខ្ទាតបុកនឹងថ្មតែម្ដងហ៊ូយីក៏បានចាប់ច្រវាក់បោះថ្មទៅ Artery Wu ក៏បានប្រើជើងទាំងពីរបុកថ្មនោះខ្ទេចខ្ទីហើយក៏បានអុកមួយជង្គង់ចំពោះធ្វើឲ្យហ៊ូយីបុកថ្មទៀតហើយ Artery Wu ក៏ចាប់ផ្ដើមចាប់ហ៊ូយីអូសថ្មហើយក៏ចាប់ផ្ដើមវាយគ្នានៅលើមេឃភ្លើងលើមេឃក៏ចាប់ផ្ដើមផ្ទុះគ្នាតែម្ដងវាយគ្នាមួយដៃចុះមួយដៃឡើងមួយដៃចុះមួយដៃឡើងវាយតាំងពីលើរហូតដល់ក្រោមវាយគ្នាដល់ចិត្តអស់80ម៉ោងជាងរហូតធ្វើនៅទាំងពីរអស់កម្លាំងរៀងៗខ្លួនមើលមុំម្នាក់ៗហើមដូចជាហឺចឹងហ៊ូយីក៏បានងើបឡើងចាប់ផ្ដើមដល់ទៅរកដួងព្រលឹងដួងព្រលឹងភ្លើងគឺជារបស់ខ្ញុំហើយរីវូក៏បានងើបមកទៀតហើយបើយើងខ្ញុំស្លាប់ក៏ដោយខ្ញុំមិនអនុញ្ញាតឲ្យដួងព្រលឹងភ្លើងដែលឆេះជានិច្ចនេះទៅអ្នកឡើយហើយគេក៏បានប្រើក្បាច់ចុងក្រោយដែលជាក្បាច់បំផ្លាញខ្លួនឯងនិងអ្វីៗនៅជុំវិញខ្លួនគឺត្រូវតែស្លាប់ទាំងអស់ភ្លើងដ៏ធំមហិមាក៏បានផ្ទុះឡើងនិងភ្លើងដ៏ធំក៏បានចាប់ផ្ដើមចេញមកហើយហ៊ូយីនឹងភ័យខ្លាចខ្លាំងមែនតើតែមិនដឹងធ្វើម៉េចទេគឺត្រូវតែស្លាប់នឹងឯងព្រោះមកអធិរីវូក៏បានស្រូបយកព្រលឹងភ្លើងចូលទៅក្នុងខ្លួនអាណាចក្រត្រូវបានបែងចែកជាឋានសួគ៌ផែនដីខ្មៅនិងលឿងណាត់ថ្នាក់កាន់តែខ្ពស់ជំនាញរបស់អ្នករីកចម្រើនកាន់តែលឿនព្រលឹងដែលនៅសេសសល់របស់អធិរីវ៉ាលីយ៉ុងបំផុតត្រូវបានបង្កើតឡើងហើយអស់រយៈពេល10000ឆ្នាំក្រោយមកអធិរីវូក៏បានស្រូបយកដួងព្រលឹងភ្លើងចូលទៅក្នុងខ្លួនបានសម្រេចហើយតែគេនៅសល់តែព្រលឹងនោះទេណែរូបរាងវិញគឺស្លាប់តាំងពីយូរណាស់មកហើយតាំងពីប្រាក់ក្បាច់ចុងក្រោយដើម្បីបន្ទូខ្លួនឯងឬហាអធិរីវូក៏បានហោះសម្ដៅមកទីក្រុងធានសួយតែព្រលឹងរបស់គេមិនអាចរស់រានបានយូរនោះទេបើសិនជាមិនមានរាងកាយណាដែលអាចទ្រវាបានផ្ទះមួយដែលលសុទ្ធតែផាច់បរិមម្នាក់ក៏បានដេកដួលនឹងដីហើយពេលដែលផ្ទះគេនឹងគេមានថាសៀនស៊ីហានហើយពេលដែលត្រូវគេផ្ទះនឹងគេមានឈ្មោះថាឆិនហ្វេងសម្រាប់ដូចជាឯងមិនស័ក្តិសមជាមួយនឹងភុនសិនរបស់យើងទេសិនស៊ីហាននឹងគឺជាចៅហ្វាយក្មេងនៃគ្រួសារសិនដោយការគោរពទោះបីគេវាយក៏ដោយឆិនហ្វេងក៏បានងើបមកអន់លំទោនដាក់ត្បូងថ្លៃរបស់គេដែរខ្ញុំចង់ឃើញនាងណានេះកុំសង្ឃឹមឲ្យសោះបងស្រីរបស់ខ្ញុំគឺនៅស្ថិតនៅភ្នំតកណោះនេះមិនមែនជាមនុស្សដែលឯងចង់ឃើញនៅពេលណាដែលឯងចង់នោះទេឯងទៅស្លាប់ធ្វើអាសម្រាមគេក៏បានតែឆិនហ្វេងមួយជើងម៉ាំងធ្វើឲ្យមានឈាមចេញតាមមកនៅខ្លួនរបស់គេខ្ទិះឆ្ងាយតែម្ដងឯងចេញហើយមនុស្សដែលមានព្រលឹងខ្ជិះខ្ជាយដូចជាឯងឃើញនៅម្ចាស់ដែរមែនទេអូយអស់សំណាចណាស់វើយឬហើយវិញ្ញាណអន្តរីវូគឺកំពុងឈរមើលនៅលើណាជួវាសនារបស់ចិនហ្វេងគឺពិតជាស្លាប់ទៅហើយបើត្រូវបានសម្លាប់ដោយរឿងនោះតែយ៉ាងណាក៏ដោយខ្ញុំនឹងចូលសន្ធិដ្ឋនៅក្នុងខ្លួនរបស់សិង្ហានេះព្រមនោះវិញ្ញាណរបស់អធិរីវូក៏បានហោះសម្ដៅទៅតែប៉ុណ្ណេះឯងនឹងចាប់ហើយនៅពេលអធិរីវូកំពុងតែហោះចិត្តដល់ហើយនោះសិង្ហានក៏បានឆ្ងល់មែនទែនហើយអ្វីក៏ចិនហ្វេងនៅស្ងៀមបែបនេះតិចស្លាប់ហើយដឹងគេក៏បានដើរទៅមើលព្រលឹងអធិរីវូក៏បានហោះមកស្រាប់តែពេលនោះហោះផ្កាប់មកតែម្ដងហេកិច្ចផុតហើយចូលមិនបានគេក៏ចាំភីយហោះទៅម្ដងទៀតតែដោយសារសិង្ហានចាប់ដើមអោនចុះព្រលឹងអធិរីវូក៏បានហោះផុតទៀតហើយចុយវាមិនដែរណាចូលមិនបានណាហោះទៅម្ដងទៀតគេក៏បានកិច្ចផុតទៀតហើយផ្កាប់មុខដេកសាតែម្ដងដោយមិនចង់ចាញ់គេក៏បានហោះទៅទៀតឈីងហ្វាន់ក៏បានអោនក្បាលស្ដាប់បេះដូងរបស់ចិនហ្វេងគេក៏បានហោះផុតទៀតហោះចុះហោះឡើងហោះចុះហោះឡើងគឺខុសទាំងអស់ដួលអកគូទឹះតែម្ដងចុយជាមិនជឿថាធ្វើមិនបានទេគេចាប់ដើមហោះឡើងទៅលើដំបូងម្ដងឥឡូវនេះយើងដាក់ម្ដងទៀតឲ្យបានសម្រេចតែម្ដងហោះមកទៀតមិនតែចំពេលសិង្ហានទៅប្រាប់អូនសិនរបស់គេហើយចិនហ្វេងនឹងស្លាប់ហើយនៃអាធីវូក៏បានហោះចូលក្នុងខ្លួនរបស់ចិនហ្វេងបាត់ទៅអូយវេទនាណាស់វើយដល់ពេលហ្នឹងដែររបស់ចិនហ្វេងក៏បានចូលមកហើយនាងគឺមានឈ្មោះថាជាយីនដែលនាងបានបាត់បងប្រុសឥឡូវនាងបានរកឃើញហើយដល់ពេលនាងឃើញបងប្រុសរបស់នាងកំពុងតែដេកក៏បានរត់ទៅតែសិង្ហានក៏បានចាប់ដៃនាងជាប់វាក៏បាននិយាយថាបញ្ញាម៉ែនេះឆ្ងល់មែនតើហើយបានជាបងប្រុសរបស់នាងដួលយ៉ាងសិង្ហានថាបើចង់ទៅមុខទៀតឲ្យថប់មួយមកចឹងពេលដែលគេលូកមាត់មកថប់ហើយនោះតែគេមិនបានថប់នាងនោះទេគេថប់ខ្លួនរបស់ Chen Feng ទៅវិញ ពេលនោះគេក៏ភ្ញាក់ផ្អើលឡើងបាសជើងតែម្ដងដោយសារតែឃើញសមអធិរាជវូក៏នៅពីក្រោយពួករបស់គេក៏ភ្ញាក់ផ្អើលខ្លាំងមែនតើតមកឈិនហ្វេងក៏បានចាប់មាត់អាប៉េស៊ីងហានឹងហើយក៏ចាប់ដល់ផ្ទះមួយដៃ teleport មកពីលើពីក្រោយឯងសុំទៅស្លាប់ហើយឯងហ៊ានប៉ះពោះសាច់របស់យើងផងខ្ញុំនឹងវាយឯងឈិនហ្វេងអស់កអត់ធ្មត់ហើយគឺបានដាក់មួយដៃឡើងទៅលើហោះទៅលើមេឃវាយ2ដៃ3ដៃ4ដៃ5ដៃ6ដៃ7ដៃ8ដៃតាំងពីលើរហូតដល់ក្រោមជាឱកាសបានវាយហើយគឺវាយទៅសាប់យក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 សាប់ឡើងដូចម៉ាស៊ីនដេទៅហើយសាប់វាយគ្នានឹងចិត្តអស់50ម៉ោងទៅឈិនហ្វេងក៏បានដាក់មួយដៃម៉ាំងទៅក្រោមខ្ពកតែម្ដងដល់វាយពីលើមនោជាតិក៏បានហោះមកក្រោមដាក់សាប់យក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 ក្រោមទីឡើងប៉ល់ដូចឈឺចឹងដល់វាយអស់ចង់ហើយក៏បានមកអង្គុយលើតុធ្វើមិនដឹងទៅវិញអូផៃអ្នកមោតាសាហើយកូនចៅរបស់គេក៏បានរត់ចោលបាត់ទៅស៊ីងហានក៏បានងើបមកឯហ៊ានវាយយើងផងណាចាំទុកណាមិនចង់ត្រូវទៀតទេហើយក៏បានដាក់មីព្រួយរត់បាត់ទៅឬហើយឆេយីងក៏បានឲ្យចូលមកសុខសប្បាយទេកុំបារម្ភអីខ្ញុំពេលនោះឃើញនំទ្រូងរបស់នាងធំពេកគេចាប់ដើមហូរឈាមតាញ់ច្មោះហើយក៏ដួលស្លាប់លើទ្រូងនាងតែម្ដងអាយយបើសិនជា admin នៅនឹងវិញគឺចាប់ហ្មងតែស៊ីងហានមិនតណាឆ្ងាយទេគេក៏បានលួចនិយាយក្រោយថាឆិនហ្វេងជាមួយយើងទៅពេទ្យណាពេលដែលយើងឲ្យពេទ្យព្យាបាលហើយចាំមើលទៅឆិនហ្វេងហើយរឿងរបស់យើងគឺចំនួនស្លេះតែប៉ុណ្្នឹងឯង។